ធ្លាក់យន្តហោះនៅនេប៉ាល់ក្រុមសង្គ្រោះរកឃើញសាកសពជនរងគ្រោះ 21នាក់ក្នុងចំណោម 22នាក់ហ្វ្រេសស៊ីទឹកស្ដេចប្រាសម្ដេចច្រើនជាងគេទឹកស្ដេចខាប់ជាងគេជម្រើសយកតែសម្ដេចលេខ 1 មន្ត្រីម្នាក់បានប្រាប់ BCC ថាមកទល់ពេលនេះក្រុមអ្នកជួយសង្គ្រោះនៅប្រទេសនេប៉ាល់បានរកឃើញសារសាប់ចំនួន 21នាក់ពីកន្លែងធ្លាក់យន្តហោះខ្នាតតូចមួយគ្រឿងដែលផ្ទុកមនុស្សចំនួន 22នាក់បំណែកយន្តហោះដែលដំណើរការដោយក្រុមហ៊ុនអាកាសចរណ៍នេប៉ាល់តារ៉ាអែត្រូវបានរកឃើញនៅក្នុងស្រុកមូតាងភាគខាងជើងប្រទេសនេប៉ាល់យន្តហោះដឹកអ្នកដំណើរបានហោះហើររយៈពេល 20នាទីក្រោយមកបានបាត់បង់ទំនាក់ទំនងជាមួយការគ្រប់គ្រងចរ
លអ្នកនាំពាក្យអាជ្ញាធរអាកាសចរស៊ីវិលលោកឌឺចន្ទ្រាឡាល់កាន់បានប្រាប់ BBC នៅថ្ងៃច័ន្ទថាយើងបានរកឃើញសាកសពចំនួន20នាក់ហើយសាកសពរបស់មនុស្សបន្ថែមត្រូវបានគេរកឃើញហើយក្រុមអ្នកជួយសង្គ្រោះកំពុងព្យាយាមយកសាកសពចេញពីតំបន់ភ្នំដ៏លំបាកក្រុមសង្គ្រោះប្រហែល60នាក់ដែលធ្វើការនៅកន្លែងកើតហេតុរួមទាំងយោធាប៉ូលីសមគ្គុទ្ទេសក៍ឡើងភ្នំនិងអ្នកស្រុកដែលភ័យច្រើនត្រូវដើររាប់គីឡូម៉ែត្រដើម្បីទៅដល់ទីនោះឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តrefreshing winter melon refreshing cools